Look. ដាក់ទៅនោះលោកដាក់ទៅបងដល់ហើយអូគេតោក្នុងបាត់ខ្មោះកាឈ្មោះបងឈោមគេដកឡើងហ្នឹងវាត្រីនឹងលើកគេជាមួយចាប់ត្រីអូបានត្រីដល់ហើយនោះត្រីរបស់ស្ញាត្រីគេអូតិចតួតិចតួទៅធំម្លេះត្រីរស់អូនេះធ្វើ 80 ពីរ លើកមើលលើកមើលលើកមើលបាទសាប៊ីអត់ជលក់អំបិលទេលើកមើលថោបាត់អូថោបណ្ណមើលសោមតិចសោមចិត្តតិចខេបានលើកលើកលើកឈរលើកឈរខេបានមិនត្រីត្រីធំមិនមិញទៅតាមនេះហ្នឹងត្រីថាជិមពលខាំនេះត្រីតម្រៃត្រីតម្រៃ ត្រីតម្រៃយុបងបានមិញណាបានមិញដីសអូខេឡមែនតើថ្ងៃនេះយើងយកមកប្រឡាក់7ទេបងប្អូនបាទ7ទេនោះយើងដោតខាងនេះកាត់ត្នោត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 បងប្អូនយើងយកមកប្រឡាក់7ទេបងប្អូនប្រឡាក់7ទេ dùng dùng một đầu mà cũng nhưng mà bàn rui ra hỏi bằng ổn dương dùng vô tự ăn cầm đàn tới mưa cả lấy ăn thì tới mưa tới ngót thì bằng ổn được đầu đấy nào bằng ổn mà từ một cây miền chỉ ở mưa tới một ổn miền là cặp cây đầu đấy năm bơm thì nó chỉ ăn ăn bằng ổn จิตท่านได้บ่าวบ่าวแล้วก็ห้อมจิตอันได้ปลาไตรยืนฉันได้นะบ่าวบ่าวปลาไตรยืนปลาบ่าวติ๋มมั้งฉันนะบ่าวบ่าวแล้วยืนจับประเดิมหุบออกเนี้ยบ่าวบ่าวมาบ่าวบ่าวหุบออกเนี้ยแต่แม่หนูมือตัด ជាតិផែមបងប្អូនអើយស្រស់ស្រស់ហើយបងបងប្អូនស្ដីបងបងបាយបាយជួបគ្នាវីដេអូវគ្គក្រោយទេបន្តទៀតបងបាយបាយ